joy onic px ពេលនេះគេថាបានចេញរូបរាង Malfo ទេណាអ្នកទាំងអស់គ្នាគឺថា skin ហ្នឹងយកលំនាំតាម King Kong នៅក្នុង team onic ហ្នឹងផងដែរនិយាយទៅគេថា skin ហ្នឹងលយហ្មងនិយាយពីក្រុម onic px ទាំងអស់ជាមួយកន្លែងនេះហា What time is it? It's onic time តែកន្លែងហ្នឹងចយបានសួរថា what time is it ហើយគេក៏បានឆ្លើយថា it's onic time លក្ខណៈថាអានេះគឺជាពេលវេលារបស់អ្វីគឺជាពេលវេលារបស់ onic ហើយអត់តអស់ទេសម្បីតែកន្លែងនេះក៏ធ្វើតាម King Kong នេះអើយឡើងស៊ីតម៉ាហ្មងធ្លាប់ឃើញតើគេធ្លាប់ឃើញនៅក្នុង TikTok អីអត់ស៊ីតម៉ាបយដល់ពេលឥឡូវដាក់ទៅលើ skin joy ខ្លះជាស៊ីតម៉ា joyបើថាអាកាយវិការតែវាស៊ីតម៉ាបយស៊ីតម៉ាចយចាំមើលដល់ពេលដល់ skill effect ទៀតតារត់តាស៊ីតម៉ាទៀតតែអ្នកនរគ្នាជាមួយខ្ញុំដាក់ឲ្យស្ដាប់អាភ្លេងកន្លែងនេះហា